សួស្តីអ្នកនាងជួបគ្នាម្ដងទៀតគឺខ្ញុំនាំយកក្រេមម័រដើម្បីមកចែកជូនដល់បងប្អូនទាំងអស់គ្នាហើយ grammar នៅក្នុងយូនីត1របស់យើងគឺយើងនិយាយអំពី present continuous ដែលខ្មែរយើងមានន័យថាបច្ចុប្បន្នកាលកំពុងបន្ត មកដល់ចំណុចទី1របស់យើងគឺយើងនិយាយអំពី present continuous form គឺមានន័យថាទម្រង់នៃបច្ចុប្បន្នកាលកំពុងបន្តដែលទម្រង់ក្នុងបច្ចុប្បន្នកាលកំពុងបន្តរបស់យើងគឺមាន positive sentence, negative and question ដែលទី1គឺ positive sentence ខ្មែរយើងគេហៅថាទម្រង់ស្របប្រយោគស្រប សម្រាប់ positive sentence វិញគឺយើងមាន subject plus verb to be ដែលក្នុង verb to be មាន am is are plus verb ing plus object ឧទាហរណ៍ខាងក្រោម you are dancing on the stage អ្នកកំពុងតែរាំនៅលើឆាក you គឺជា subject are គឺជា verb to be dancing ជា verb ing on the stage គឺជា object មកដល់ negative sentence ទម្រង់បដិសេធ subject plus verb to be plus not plus verb ing plus object ឧទាហរណ៍ខាងក្រោម you are not dancing on the stage គឺមានន័យថាអ្នកមិនមែនកំពុងតែរាំនៅលើឆាកទេ ដល់ question verb to be subject plus verb ing plus object plus question mark ឧទាហរណ៍ are you dancing on the stage តើអ្នកកំពុងតែរាំនៅលើឆាកមែនទេ យើងមកមើលឧទាហរណ៍បន្ថែមទៀតនៅខាងក្រោមនេះ ទី1 she is driving to work គឺមានន័យថានាងកំពុងតែបើកបរទៅធ្វើការ ទី2 she is not driving to work មានន័យថានាងមិនមែនកំពុងបើកបរទៅធ្វើការទេ ទី3 is she driving to work មានន័យថាតើនាងកំពុងបើកបរទៅធ្វើការមែនទេ ដល់ចំណុចទី2 យើងនឹងមកនិយាយអំពី meaning of present continuous គឺមានន័យថាអត្ថន័យរបស់បច្ចុប្បន្នកាលកំពុងបន្ត ដែលអត្ថន័យនៃបច្ចុប្បន្នកាលកំពុងបន្តរបស់យើងគឺមានច្រើន ដោយសារតែបច្ចុប្បន្នកាលកំពុងបន្ត present continuous គឺប្រើនៅកាលៈទេសៈច្រើនៗគ្នា ហើយខ្ញុំបានលើកយកមក 6 កាលៈទេសៈដែលនិយាយអំពី present continuous មកប្រាប់ដល់អ្នកគ្នា នៅកាលៈទេសៈទី1 ចំណុចទី1 គឺ present continuous used to talk about something that is happening at the time of speaking. The action is not finished. Present continuous is used to talk about something that is happening at the time of speaking. The action is not finished. គឺមានន័យថា present continuous គឺប្រើដើម្បីនិយាយអំពីអ្វីមួយដែលកំពុងកើតឡើងនៅពេលដែលនិយាយ សកម្មភាពនោះ គឺមិនទាន់បានបញ្ចប់នៅឡើយទេ ឧទាហរណ៍ He is speaking to John គឺមានន័យថាគាត់កំពុងតែនិយាយទៅកាន់ John មានន័យថាអញ្ចឹង He is speaking to John គាត់កំពុងតែនិយាយទៅកាន់John នឹងគឺមិនទាន់សកម្មភាពនឹងគឺមិនទាន់បញ្ចប់នៅឡើយទេ គាត់កំពុងតែនិយាយគ្នានៅឡើយ ទី2 Present continuous used to talk about temporary situation. Present continuous used to talk about
temporary situation គឺមានន័យថា present continuous ប្រើដើម្បីនិយាយអំពីស្ថានភាពបន្តអាសន្នឧទាហរណ៍ I'm living in London at the moment I'm living in London at the moment គឺមានន័យថាខ្ញុំកំពុងរស់នៅទីក្រុងឡង់នៅពេលបច្ចុប្បន្ននេះទី3 present continuous used to talk about changing situation present continuous used to talk about changing situation changing situation គឺមានន័យថា present continuous គឺប្រើដើម្បីនិយាយអំពីការផ្លាស់ប្តូរស្ថានភាពជារឿយៗឧទាហរណ៍ You are getting taller and taller every day You are getting taller and taller every day អ្នកកាន់តែខ្ពស់ឡើងខ្ពស់ឡើងជារាល់ថ្ងៃទី4 Present continuous used to talk about repeat action around the time of speaking repeat actionaround the time of speaking គឺមានន័យថា present continuous គឺប្រើដើម្បីនិយាយអំពីសកម្មភាពដដែលដែលនៅជុំវិញនៅក្នុងការនិយាយហ្នឹងឧទាហរណ៍ខាងក្រោមនេះ I'm seeing Jen a lot this day I'm seeing Jen a lot this day ខ្ញុំឃើញចនច្រើនដងណាស់ក្នុងនៅថ្ងៃនេះគឺមានថាគាត់មែនឃើញចនជាប់រហូតទេប៉ុន្តែបន្តិចជួបចននឹងឯងបានគេហៅថា repeat action around the time of speaking ទី5 present continuous is used to talk about future arrangement គឺមានថា present continuousគឺប្រើដើម្បីនិយាយអំពីការរៀបចំនាពេលអនាគតឧទាហរណ៍ I'm meeting my father at the airport at 5:00 tomorrow I'm meeting my father at the airport at 5:00 tomorrow ខ្ញុំជួបឪពុករបស់ខ្ញុំនៅព្រលានយន្តហោះនៅម៉ោង5ល្ងាចស្អែកគឺមានន័យថាគាត់បានរៀបចំផែនសម្រាប់ទៅជួបប៉ារបស់គាត់នៅព្រលានយន្តហោះម៉ោង5នៅថ្ងៃស្អែកហើយឯងទី6 present continuous used with the word such as always to talk about things that happen repeatedly such as always to talk about things that happen repeatedlyគឺ present continuous គឺយើងប្រើជាមួយពាក្យដូចជាពាក្យ always ដើម្បីនឹងនិយាយអំពីសកម្មភាពដែលកើតឡើងដដែលហើយម្ដងទៀតឧទាហរណ៍ She's always complaining about how difficult her life is She's always complaining about how difficult her life is នាងតែងតែត្អូញត្អែថាជីវិតរបស់នាងលំបាកប៉ុណ្ណាគឺមានន័យថាចេះនាងតែងតែត្អូញត្អែអំពីជីវិតរបស់នាងថានាងលំបាកអញ្ចេះលំបាកអញ្ចោះទៅកាន់មនុស្សម្នាក់ទៀតគឺដដែលសកម្មភាពនឹងដដែលច្រើនដង Note ចំណាំ Some words are not normally used with present continuous because the words are not normally action words for examplebelieve, belong, depend, had, know, like, love, mean, need, prefer, rely, suppose, want, and understand. គឺមានន័យថាកិរិយាសព្ទខ្លះយើងមិនត្រូវប្រើជាធម្មតាជាមួយនឹងបច្ចុប្បន្នកាលកំពុងបន្តហ្នឹងឯងពីព្រោះកិរិយាសព្ទទាំងនោះមិនមែនជាកិរិយាសព្ទសកម្មភាពធម្មតាទេឧទាហរណ៍ដូចជាពាក្យខាងលើមកអញ្ចឹងគឺជាពាក្យ believe belong depend had know like love mean need prefer rely suppose
wants and understand ពាក្យទាំងអស់នេះជាដើមឧទាហរណ៍ដូចនៅខាងក្រោមនេះគឺយើងមានប្រយោគ2ប្រយោគ1ដែលត្រឹមត្រូវហើយប្រយោគ1មិនត្រឹមត្រូវដែលប្រយោគទី1ហ្នឹងគេឧទាហរណ៍ឲ្យ They know each other very well. Sorry. They know each other very well. គឺប្រយោគហ្នឹងត្រឹមត្រូវពួកគេស្គាល់គ្នាច្បាស់ណាស់ហើយប្រយោគដែលមិនត្រឹមត្រូវវិញយើងគឺមិនត្រូវប្រើប្រយោគនេះឡើយ They are knowing each other very well. យើងអត់ត្រូវយកពាក្យ knowing ហ្នឹងមកប្រើនៅក្នុង present continuous ទេ តោះឥឡូវនេះយើងចូលមកដល់ចំណុចទី3គឺយើងនឹង practice ទាំងអស់គ្នា practice គឺអនុវត្តខ្ញុំសង្ឃឹមថាយើងទាំងអស់គ្នានឹងបានយល់ពីមេរៀនដែលខ្ញុំបានបង្ហាញនៅខាងលើនេះផងដែរហើយការអនុវត្តថ្ងៃនេះគឺខ្ញុំលើកយកមក6ប្រយោគសម្រាប់ឲ្យអ្នកទាំងអស់គ្នាបាន practice ទាំងអស់គ្នាប្រយោគទី1 Simmer blah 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 for her dance performance Simmer blah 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 for her dance performanceយើងមានពាក្យ practice តើយើងធ្វើបែបណាដើម្បីឲ្យវាคล้ายទៅជាប្រយោគសម្រាប់ present continuous យើងដាក់ Simmer is practicing for her dance performance Simmer is practicing for her dance performance នេះគឺយើងចូលទៅជា present continuous form ហើយ subjectverb to be, verb ing, and object. Simmer is practicing for her dance performance. Simmer កំពុងតែអនុវត្តសម្រាប់ការសម្ដែងរាំរបស់នាងមកដល់ទី2 The boys blah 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 Everyone present at the park យើងមានពាក្យ annoys Soយើងបំពេញទាំងអស់គ្នា The boys is annoying everyone present at the park. The boys is annoying everyone present at the park. ក្មេងប្រុសទាំងអស់នោះកំពុងតែធ្វើឲ្យញ៉ៃញ៉ៃទៅដល់អ្នកដែលនៅក្នុងសួននោះទី3 My mother blah blah blahA sweater for my sister. My mother, blah blah blah, a sweater for my sister. យើងមានពាក្យ need. ដូច្នេះយើងដាក់ My mother is knitting a sweater for my sister. My mother is knitting a sweater for my sister. គឺមានន័យថាម្ដាយរបស់ខ្ញុំកំពុងតែប៉ាក់កៅអៅយឺតសម្រាប់បងស្រីរបស់ខ្ញុំដល់ទី4 The man blah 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 on the street The man blah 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 on the street យើងមានពាក្យ back So ចម្លើយរបស់យើងគឺ The man is begging on the street គឺមានន័យថាបុរសកំពុងតែសុំទាននៅដងផ្លូវទី5We blah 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 in the nearby park. We blah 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 in the nearby park. យើងមានពាក្យ play. So the answer is We are playing in the nearby park. We are playing in the nearby park. ពួកយើងកំពុងតែលេងនៅសួនជិតនេះ. ទី6 Ronaldo blah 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 his team.យើងមានពាក្យ tram So the answer is Ronaldo is training his team Ronaldo is training his team មានន័យថា Ronaldo កំពុងតែបង្វឹកក្រុមរបស់គាត់អរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះ